និងកិច្ចមានសម្បត្តិចំណាក់ជាដើមរួមគ្នាទៅផលថាចឹងបានន័យថាអហេតុកៈចិត្តនឹងលោកសង្កត់ធ្ងន់ទៅលើគេឈ្មោះរបស់ចិត្តនឹងបានមកពីអីទេបានមកពីវត្ថុបានមកពីកិច្ចចឹងហ៎ចក្ខុវត្ថុចិត្តនឹងកើតឡើងក្រោមតែអាស្រ័យវត្ថុគឺចក្ខុវិញ្ញាណចក្ខុវត្ថុចឹងណាសោតវិញ្ញាណកើតឡើងចិត្តនឹងកើតឡើងក្រោមតែអាស្រ័យសោតវត្ថុចឹងអាស្រ័យវត្ថុចឹងឃានវិញ្ញាណអាស្រ័យឃានវត្ថុជីវហាវិញ្ញាណអាស្រ័យជីវហាវត្ថុកាយវិញ្ញាណអាស្រ័យកាយវត្ថុសម្បត្តិឆណៈអាស្រ័យកិច្ចបាទនឹងគេអត់និយាយរឿងវត្ថុទេបើថាយកសម្បត្តិឆណៈអាស្រ័យអរិយវត្ថុចុះសន្តិរណៈមិនអាស្រ័យអរិយវត្ថុដែរឃើញទេអញ្ចឹងយកកិច្ចមកវិញយកសម្បត្តិឆណៈកិច្ចសន្តិរណៈកិច្ចផ្សេងៗនេះបើយើងយកហើយយកថាសន្តិរណៈអាស្រ័យអរិយវត្ថុសម្បត្តិឆណៈក៏អាស្រ័យអរិយវត្ថុអត់ផ្សេងទេតែបើយកកិច្ចវិញហើយសម្បត្តិឆណៈកិច្ចសន្តិរណៈកិច្ចផ្សេងៗនេះកិច្ចផ្សេងនេះយកមកដាក់នេះចឹងយកយកយកអីគេយកវត្ថុពាក់ព័ន្ធជាមួយនឹងវត្ថុហើយនឹងកិច្ចកិច្ចរបស់ចិត្តចិត្តនឹងកើតឡើងដោយកិច្ចរបស់ខ្លួនចឹងដូចថាចក្ខុវិញ្ញាណកើតឡើងមកដោយកិច្ចអីឃើញឃើញរូបអានេះណាធ្វើទស្សនកិច្ចហើយដល់ពេលជាកិច្ចរបស់ជាធ្វើអីលឺសក្កនកិច្ចស្ដាប់លេងលឺលេងដល់ពេលច្រមុះកិច្ចរបស់ធ្វើអីច្រមុះហ្នឹងច្រមុះហាត់ប្រាណចរិយាភាយ៉ាងណាកិច្ចចំណៃហ្នឹងគឺហាត់ប្រាណដល់ពេលជីវហាបានមានដែរធ្វើអីព្រោះមិនលឹកជាដែរលោកលឹកជាដែរណាហ្នឹងគេហៅសាដល់ពេលអាកាយវិញ្ញាណមានមកធ្វើអីកុសលកិច្ចគឺខាត់គ្រប់រវាងគាត់តាពីអារម្មណ៍ណានិងការយក្សាណាព្រោះហើយកាយវិញ្ញាណកើតឡើងទៅចឹងតែយើងនឹងសិតថ្មីថ្មីណាសម្រាប់យើងតែអីទេលោកតាមថាម៉េចព្រោះបរិឆាទី3រៀនហើយរឿងហ្នឹងហ៎ចឹងលោកប្រាប់ឲ្យទៅមើលបរិឆាទី3 ដល់អ្នករៀនបរិឆាទី3ហើយអូស្រួលស្រួលយល់ហើយនេះអត់ទាន់រៀនអត់ទាន់យល់អត់បងយល់តាមមួយថ្ងៃគឺស្រួលអត់ពិបាកទេហ្នឹង